ឯកឧត្តមរដ្ឋមន្ត្រី40អល់បានបានបញ្ជាក់ថាការកាត់បន្ថយការបញ្ឈប់នឹងមិនប្រើប្រាស់ផលិតផលឆ្នាំជួដែលជាសារៈទិញមិនត្រឹមតែជួយទៅដល់សក្កិភាពខ្លួនឯងក្រុមគ្រួសារអ្នកដទៃនិងថាវីការប៉ុណ្ណោះទេគឺការជួយទៅដល់សេដ្ឋកិច្ចជាតិថែមទៀតឯកឧត្តម40អល់រដ្ឋមន្ត្រីក្រសួងបរិស្ថានបានគូបញ្ជាក់ថាការកាត់បន្ថយការបញ្ឈប់ និងមិនប្រើប្រាស់ផលិតផលឆ្នាំជួដែលជាសារធិធានมันត្រឹមតែជួយដល់សកលភាពខ្លួនឯងក្រុមគ្រួសារអ្នកដតីនិងថាភិការប៉ុណ្ណោះទេគឺជាការជួយដល់សេដ្ឋកិច្ចជាតិថែមទៀតផងនេះជាប្រសាសលើកឡើងក្នុងឱកាសអញ្ជើញជាតបដីក្នុងសិក្ខាសាលាផ្សព្វផ្សាយផែនការយុទ្ធសាស្ត្រក្នុងការអប្របងនិងកាត់បន្ថយការប្រើប្រាស់ផលិតផលឆ្នាំជួ 2021-2026ដែលមានការចូលរួមពីថ្នាក់ដឹកនាំនងមន្ត្រីរដ្ឋាភិបាលกระทรวงបរិស្ថាននិងអ្នកព ્યા ពាន់ជាចារណអ្នកទៀតនាលរសៀលថ្ងៃទី22ខែមីធូណាឆ្នាំ2022ម្សិលមិញឯកឧត្តមសៃសំអាលមានប្រសាសន៍បន្ថែមថាប្រមុខរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានយកចិត្តទុកដាក់បំផុតដាក់ចេញនៅគោលនយោបាយនិងណែនាំដល់กระทรวงស្ថាប័នព ્યા ពាន់ឲ្យធ្វើការ นาย norm បញ្ជ្រាបពីការយល់ដឹងពីផលប៉ះពាល់នៃសារធារេធានគ្រប់ប្រភេទក្នុងការផលិតផលិតផលឆ្នាំជួត្រូវចាត់ទុកជាសារធារេធានមួយប្រភេទដែលបង្កហានិភ័យខ្ពស់ដល់សុខភាពសាធារណៈដូច្នេះ13ចូលរួមចំណែកជាមួយរិទ្ធអភិបាលនិងសង្គមជាតិគ្រប់ស្ថាប័នពាក់ព័ន្ធពិសេសខ្លួនយើងផ្ទាល់ត្រូវតែឈប់ប្រើប្រាស់នៅឆ្នាំជួជាសារធារេធានដែលបង្កផលប៉ះពាល់ជាខ្លាំងដល់សុខភាព ឈានដល់ការកាត់បដិដនិងមិនប្រាស្រ័យតែម្ដងជាមួយគ្នានេះឧត្តមរដ្ឋមន្ត្រីក៏បានថ្លែងនៅអមរគុណនិងវាលំដាច់ខ្ពស់ចំពោះกระทรวงសុខាភិបាលដែលបានខិតខំប្រឹងប្រែងនិងទទួលបានជោគជ័យលើវិស័យថែទាំសុខភាពសាធារណៈជាច្រើនជូនប្រជាពលរដ្ឋនិងរេចរដ្ឋថាភិបាលដោយជេការកាត់បន្ថយការស្លាប់ម្ដងនិងទ ਿਰ ុកកាត់បន្ថយនៅក្នុងក្រុមចាញ់អត្រាស្លាប់និងឆ្លងនៃក្រុមអេតឡា ដែលជាការងារយ៉ាងសំខាន់នៅក្នុងការការពារអាយុជីវិតនិងសុខសម្ភារៈរបស់ប្រជាពលរដ្ឋសូមបញ្ជាក់ថាការប្រើប្រាស់ផលិតផលថ្នាំជក់មានគ្រោះហានិភ័យដល់ធម៌ដល់សុខភាពសាធរណៈដោយថ្នាំជក់មានផ្ទុកនៅសារធាតុគីមីជាង4000ប្រភេទដែលភាកច្រើននៃសារធាតុគីមីគឺជាសារធាតុពុលដែលបង្កជាជំងឺមិនឆ្លងនានាដោយជាជំងឺសរសៃឈាមបេះដូងជំងឺសួត និងប៉ះពាល់ដល់កោសិកានិងសរីរាង្គទាំងមូលហើយក្នុងនោះសារធាតុគីមីគ្រោះថ្នាក់ដែលបង្កឲ្យមានជំងឺមហារីកធ្ងន់ធ្ងរមាន69ប្រភេទក្នុងឆ្នាំ2014ប្រទេសកម្ពុជាមានអ្នកប្រើប្រាស់ផលិតផលថ្នាំជក់ប្រមាណ2លានអ្នកក្នុងនោះមួយកំណត់សញ្ញា6លានអ្នកគឺជាអ្នកជក់បារីប្រជាជនកម្ពុជាចំណាយនឹងក្នុងការទិញផលិតផលថ្នាំជក់ជាង 201កណាត់សញ្ញា5លានដុល្លារក្នុងមួយឆ្នាំស្មើនឹងប្រហែល141កណាត់សញ្ញា9លានកញ្ចប់ឬ2838លានដ람ដែលជាប្រភេទបង្កើតនៃការផ្សាយភីនៅសារធាតុសរីរាងមិនងាយបំបាយធាតហៅកថា POPS ជាប្រភេទសារធាតុដោយអុកស៊ីននិងហ្វូរ៉ាន់ គំរូដំណឹងនេះផលប៉ះពាល់ដល់អ្នកប្រាស្រស់ផលិតផលឆ្នាំជូកជាពិសេសនោះអ្នកជូកបរិយបានបានសល់នៅគន្ទួយបរិយជាច្រើនបំពល់ប្រតិឋានទឹកនឹងដីរីឯការចំណាយបណ្ដាលមកពីការប៉ះពាល់សុខភាពដោយសារការជូកបរិយប្រមាណ162កណ្ដរសញ្ញា7លានដុល្លារនៅក្នុងឆ្នាំ2013ឆ្នាំជូកបានសម្រាប់អ្នកជូកបរិយជាង8លានអ្នកក្នុងមួយឆ្នាំមួយឆ្នាំទូទាំងពិភពលោក ក្នុងនោះចំនួន9នាក់ស្លាប់ដោយសារការស្រូបផ្សែងបារីដោយអចេតនា